បទេលៅនៅថ្ងៃច័ន្ទទី16ខែសីហាឆ្នាំ2021បានរាយការណ៍ពីការបន្តរកឃើញករណីឆ្លងជំងឺកូវីដ19ថ្មីថ្មីចំនួន349ករណីបន្ថែមទៀតក្នុងរយៈពេល24ម៉ោងចុងក្រោយនេះនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន LiveThanTimes បាទតាមលោកវិជ្ជបណ្ឌិតស៊ីសុវត្ថិសុធនៈឡាស៊ីក្នុងចំណោមករណីឆ្លងជំងឺកូវីដ19ថ្មីថ្មីខាងលើនេះមាន37ករណីជាករណីឆ្លងក្នុងស ហកុំក្នុងនោះរួមមាន27ករណីត្រូវបានរកឃើញនៅក្នុងខេត្តបូកៅ8ករណីនៅក្នុងខេត្តសុវណ្ណខេត1ករណីនៅក្នុងខេត្តលួងព្រះបាងនិង1ករណីទៀតនៅក្នុងខេត្តសេកុងចំណែកឯ312ករណីផ្សេងទៀតជាករណីនាំចូលក្នុងនោះរួមមាន104ករណីត្រូវបានរកឃើញនៅក្នុងរដ្ឋធានីវៀងចັນ63ករណីនៅក្នុងខេត្តខំមួន55ករណីក្នុងខេត្តចម្ប៉ាសាក់53ករណីនៅក្នុងខេត្តសុវណ្ណខេត 31ករណីនៅក្នុងខេត្តសាឡាវ៉ាន់5ករណីនៅក្នុងខេត្តសាយាបូរីនិង1ករណីទៀតនៅក្នុងខេត្តលួងប្របាំងក៏បញ្ជាក់ថាប្រទេសឡាវបានរៀបការពីការរកឃើញករណីឆ្លងជំងឺ Covid-19 ចំនួន2ករណីជិះលើកដំឡើងកាលពីថ្ងៃទី24ខែមីនាកន្លងទៅនេះហើយរហូតមកដល់ពេលនេះបានកត់ត្រាក្នុងករណីឆ្លងជំងឺ Covid-19 សរុបនៅទូទាំងប្រទេស1441ករណីក្នុងនោះមានអ្នកស្លាប់ប្រា បុណ្យនេះកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជូនលឿនពីអាហារ